ការនេះយើងរៀនលំហាត់នៃចំនួន complex នេះប្រធានគេឲ្យប្រធានគេឲ្យនេះចំនួន complex គេណារបាចំនួន complex នេះក៏ជាចំនួន complex ដែរចំនួន complex ដែរសំណួរគេសួរ modil អាគីម៉ង់នៃចំនួន complex ផលចែកនេះផលចែកចំនួន complex ផលចែកអញ្ចឹងសំណួរកនេះសំណួរកនេះគេចង់ឲ្យយើងរោម modil នឹងអាគីម៉ង់នៃចំនួនផលចែកនេះអញ្ចឹងយើងដឹងលំនាំវាច្បាស់ជាយើងទៅរោម modil នេះសិនណារោម modil នេះរោអាគីម៉ង់នេះមកអូម៉ូឌីលអាគីម៉ង់មកបើស្គាល់ម៉ូឌីលហើយស្គាល់ម៉ូឌីលហើយណែម៉ូឌីលផតចៃគឺយកម៉ូឌីលចៃម៉ូឌីលមកឃើញហើយបើស្គាល់អាគីម៉ង់ស្គាល់អាគីម៉ង់ហើយចង់រកអាគីម៉ង់វាគឺយកអាគីម៉ង់នេះដកអាគីម៉ង់មកលំបាកគឺយើងត្រូវរកម៉ូឌីលអានេះអាគីម៉ង់អានេះម៉ូឌីលនេះអាគីម៉ង់នេះរកយ៉ាងម៉េចរកយ៉ាងម៉េចម៉ូឌីលងាយទេនេះយើងងាយនេះអានេះ B លើការ៉េមកបូកលើការ៉េមកបូកយ៉ាងម៉េចឲ្យធ្វើមួយយើងជានេះចង់រោម៉ូឌីលនេះការ៉េនេះការ៉េនេះការ៉េតួនេះការ៉េនេះណាជាញែកវាឃើញការ៉េ6នេះឬ6ការ៉េនេះគឺ6ហ่ะ6ចែកអី4ឃើញគឺ6គឺ6 6ចែក4នេះការ៉េអ្នកគេហៅម៉ូឌីលគេហៅការ៉េសិនណាហៅការ៉េសិនចាំចូលឬក៏បូកការ៉េនេះម៉ាណាអានេះរ៉ាឌីកាល់ការ៉េវា2អានេះ2ការ៉េ4អញ្ចឹងបូក2លើបូក2លើ4បូក2លើ4បូក2លើ4អញ្ចឹង6បូក2ម៉ានវាមិនឃើញ8ឃើញ8 8ចែក4 8ចែក4ឃើញ2អញ្ចឹងម៉ូឌីលអានេះឃើញម៉ូឌីលវាឃើញ2ហើយម៉ូឌីលវាឃើញម៉ូឌីលការ៉េអែការ៉េនេះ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 អែការ៉េស្មើនឹង2អញ្ចឹងអែស្មើម៉ានអញ្ចឹងអែស្បាស់ជាស្មើនឹងអែស្មើនឹងឫស2ហើយអែស្មើឫស2អែស្មើនឹងឫស2អញ្ចឹងម៉ូឌីលរបស់ ZR ស្មើនឹងឫស2អញ្ចឹងដើម្បីរកអាគីម៉ង់គេអាចរកវិធីមួយគេធ្វើចេះគេធ្វើចេះគេថាធម្មតា set off ស្មើហ្នឹងម៉ូឌីលវាឃើញម៉ូឌីលវាស្មើនឹងឬ2ហ្នឹងអញ្ចឹងគេចង់រកកូសិនីសិនីក៏បានដែរគេចង់រកកូសិនីសិនីក៏បានប៉ុន្តែគេមិនចង់រកគេរកចេះគេចែកគេដឹងថាគេដឹងអានេះម៉ូឌីលហ្នឹងគេដឹងម៉ូឌីលហ្នឹងគេយកម៉ូឌីលលក្ខតាតែនេះឃើញប្រហែលធម្មតាទេអានេះនៅសល់អីឬ2កូនឬ3វាឬ6អញ្ចឹងគេអាយសេអញ្ចឹងអានេះគុណទៅឃើញអញ្ចឹងអញ្ចឹងគេអាយសេអញ្ចឹងអញ្ចឹងគេសេអញ្ចឹងដើម្បីថាកន្លែងនេះច្បាស់ដាក់កូសនេះហើយកន្លែងច្បាស់ដាក់ស៊ីនេះហើយអញ្ចឹងដាក់កូសនេះកូសនេះប្រមាណស្មើនឹងឬ3លើ2សួរកូសនេះប្រមាណស្មើឬ3លើ2ស៊ីនេះប្រមាណស្មើនឹងដកកន្លះណាស៊ីនេះប្រមាណស្មើដកកន្លះឥឡូវស៊ីនេះដក2លើ6ស្មើនឹងដកកន្លះនេះស៊ីនេះដក2លើ6កូសិនេះដក2លើ6ស្មើប៉ុណ្ណឹងគេដាក់ដើម្បីឲ្យមុំនឹងស្មើគ្នាណាគេអាចសេអញ្ចឹងតែគេជាក់ម្ដងទៀតស៊ីនេះប្រមាណស
ស៊ីនីប្រមាណដើម្បីស្មើដកកន្លះគឺស៊ីនីដក2លើ6មិនមែនស៊ីនី2លើ6ស៊ីនី2មួយគឺកន្លះកូសនីប្រមាណដើម្បីនឹងអញ្ចឹងគេធ្វើម៉េចឲ្យមុំស្មើគ្នាធ្វើរបៀបនេះអាចឲ្យយើងដឹងថាម៉េចអាចបញ្ជាក់ដឹងថានេះជាម៉ូឌីលនេះជាម៉ូឌីលនេះជាអាអាគីម៉ង់នេះអាគីម៉ង់អាគីម៉ង់ដក2លើ6អញ្ចឹងបបិនហ្នឹងបបិនហ្នឹងអាចឲ្យយើងកំណត់ថា ZR នេះ ZR ម៉ូឌីលអាគីម៉ង់អញ្ចឹង Zder អញ្ចឹងដែរ Zder ម៉ូឌីលវា AR ការ៉េគឺ1ការ៉េបូក1ការ៉េវា2 AR ស្មើឬ2ដឹងទៀតហើយនេះ Zder ឬ2ឬ2ឬ2យើងមើលមកនេះនេះនេះ2គុណឬ2គុណឬ2វា2 2ចែក1មិនដូចគ្នាផ្សេងអញ្ចឹងកន្លែងនេះឲ្យដឹងថានេះជាកូសិនីនេះជាកូសិនីនេះជាកូសិនីនេះជាសិនីអញ្ចឹងកន្លែងនេះសិនីប្រមាណទៅសិនីប្រមាណទៅដើម្បីស្មើឬដកឬ2លើ2សិនីកូសិនីប្រមាណដើម្បីឬ2លើ2ហ្នឹងដឹងថា2លើ4ហើយ2លើ4 2លើ4អញ្ចឹងយើងដាក់អីយើងដោវាអានេះអានេះមែនគឺដកពីបូកណា2លើ4វាទៅបូអានេះដកអានេះតែដក2លើ4ដក2លើ4នេះដក2លើ4នេះដក2លើ4អានេះក៏ដក2លើ4អញ្ចឹងកន្លែងនេះបញ្ជាក់ឲ្យដឹងថាអ្នកម៉ូឌីលវាដកឬ2អាគីម៉ងវាដក2លើ4អាគីម៉ងវាគឺដក2លើ4អញ្ចឹងកន្លែងនេះបញ្ជាក់ថាយើងដឹងថា Zder គឺម៉ូឌីលអាគីម៉ងរហូតដល់ពេលនេះយើងដឹងថាអ្នក Zr នេះ Zr នេះសិតអងនេះសិតអងនេះឲ្យយើងដឹងឲ្យដឹងអីសិតអងឲ្យយើងដឹងម៉ូឌីលអាគីម៉ង់ Zder ឲ្យយើងដឹងម៉ូឌីលអាគីម៉ង់ដែរអញ្ចឹងងាយទេងាយទេងាយទេចង់រកផលចែកអញ្ចឹងម៉ូឌីលចែកម៉ូឌីលមក1អាគីម៉ង់អត់ចែកទេគឺយកម៉ូអាគីម៉ង់នេះដកអាគីម៉ង់នេះអញ្ចឹងងាយទេអញ្ចឹងយើងសេតម្រងតម្រងវាទៅអញ្ចឹងតម្រងអញ្ចឹងយកនេះនេះនេះអាចំនួនកំភ្លេចនេះចែកចំនួនកំភ្លេចនេះសិតតែមានម៉ូឌីលអាគីម៉ង់ម៉ូឌីលអាគីម៉ង់អញ្ចឹងលទ្ធផលម៉ូឌីលចែកម៉ូឌីលវា1អាគីម៉ង់អត់ចែកទេតែដកអានពីរដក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 វាបូកអញ្ចឹងវាទៅសល់អញ្ចឹងអញ្ចឹងចុងបំផុតចុងបំផុតធ្វើឲ្យយើងដឹងធ្វើឲ្យយើងដឹងធ្វើឲ្យយើងដឹងថាចំនួនកំភ្លេចនេះម៉ូឌីល1អាគីម៉ង់2លើ12អញ្ចឹងយើងសេមកសេ1បៃសេទេអញ្ចឹងនេះទៅជាផលចែកនេះទៅជាចំនួនកំភ្លេចនេះនេះគឺសំនួរករបស់យើងគឺសំម៉ូឌីលនិងអាគីម៉ង់អញ្ចឹងម៉ូឌីលរកឃើញហើយអាគីម៉ង់រកឃើញហើយសរសេរវាជាតម្រងត្រីកោណមាត្រមកនេះនេះសេតម្រងត្រីកោណមាត្រមកសេអញ្ចឹងក៏អាចដាក់វងកញ្ចក់ព្រោះថា1ហ្នឹងបាច់ទេបើខ្លាមាន2ដែលដាក់វងកញ្ចក់អានេះមានតែមានម៉ូឌីលវាស្មើនឹង1ហ្នឹងបាច់សេបាច់ដាក់វងកញ្ចក់អីអញ្ចឹងជាចំនួនកំភ្លេចដែលមានតម្រងត្រីកោណមាត្រសេអញ្ចឹងក៏បានសេមកអញ្ចឹងក៏បានមិនក៏បាត់វងកញ្ចក់ដែលស្អាតថាវា1បាច់ដាក់នេះខ្ជិលអញ្ចឹងសំនួរកនេះគឺយើងឆ្លើយបានប៉ុណ្ណឹងដើម្បីឆ្លើយគ្រឿងលម្អអីលម្អគឺយើងត្រូវរកម៉ូឌីលអាគីម៉ង់នៃចំនួនកំភ្លេចនេះ1នេះ1ហើយរួចយើងធ្វើផលចែកសំនួរខគេសួរថា
ទាញរកតម្លៃកុសពីលើ12យើងអត់ដែរឃើញទេអាកុសពី12យើងអត់ដែរយើងដែរតែកុសពីលើ3ពីលើ6ពីលើ2ដល់អា2លើ12យើងអត់ចេះតែបងអត់ដែរមានវាជាមុំមិនមែនមុំពិសេសទេវាជាមុំនេះពិបាករស់មុំនេះគឺអត់ដឹងបងអត់ដឹងទេអត់ដឹងស្មារតីប្រមាណទេបើថា2លើ3យើងដឹង2លើ4ដឹង2លើ6ដឹងយើងដឹងតែ3ទេយើងដឹងតែ3ទេអ្វីដែលយើងស្គាល់អ្វីដែលយើងស្គាល់ស៊ីមនេះគឺយើងដឹងតែអីរបស់យើងដឹងគឺ2អីគឺយើងស្គាល់2លើ2លើ3អាហ្នឹងហៅបានយើងចេះ2លើអីទៀតអូ2លើ4ស្រួលណាស់2លើ4គឺឬ2លើ2អា2លើ6ក៏យើងចេះដែរ2លើ6 2លើ6 2លើ6យើងចេះអាហ្នឹងអាហ្នឹងយើងចេះដល់អា2លើ12 2លើ15 2អីអត់ចេះទេអាហ្នឹងអត់ចេះទេប៉ុន្តែគេសួររោគេសួរថាសួររោតម្លៃនេះសួរកុសអាហ្នឹងគេរោយ៉ាងម៉េចតើរោយ៉ាងម៉េចគេរោយ៉ាងម៉េចដើម្បីរោគេវិធីគេរោចេះចាំបើគេរោយ៉ាងម៉េចគេថាចេះគេដឹងថាណែZ ស្មើនឹង Z អងចែក Z ដឺស្មើប៉ុណ្ណឹងគឺស្មើប៉ុណ្ណឹងហើយអញ្ចឹងគេរោមិនគេថាឥឡូវ Z ស្មើនឹង Z អងចែក Z ដឺនេះ Z អងហ្នឹងណា Z អងចែក Z ដឺចែកទៅគឺអញ្ចឹងឃើញទេអានេះតម្រង់បច្ចកណិតអញ្ចឹងយើងចង់ប្រមាថទេអត់ដឹង A ស្មើប៉ុន្មានទេអត់ដឹង A ស្មើប៉ុន្មានទេអត់ដឹង A ស្មើប៉ុន្មាន B ស្មើប៉ុន្មានទេអានេះដឹង A នេះ A នេះ A នេះអានេះ B ហ៎យើងនឹង A B ហ៎ឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតឥឡូវយើងស្គាល់ហ៎យើងញែកដាច់ហ៎អានេះ A យើងដឹងហ៎នេះ A នេះពិតមែនតម្រង់ត្រីកោណមាន A ដឹងហ៎ B នេះ B នេះដល់អានេះតម្រង់បច្ចកណិត A អត់ដឹងហ្មងមក B អត់ដឹងហ្មងចង់ដឹង A ហ្មង B ហ្មងគុណកសោមឆ្លាស់មកគុណមកឃើញទេ E ដល់1ដល់ E គុណដល់គុណទៅណែអានេះa ដល់ b a បូក b a ការ៉េ1 b បូក b ការ៉េដល់ e អញ្ចឹងកន្លែងនេះវា2ហ៎នេះប៉ណ្ណឹងមក2ហ៎ព្រោះ1អានេះដកមែនតែវា e ការ៉េវាដក1វាបូក1បូក1 2 2គុណ2 4ខាងក្រោមភាគបែកនេះ4បាត់ហើយភាគបែកនេះស្មើនឹង4ហើយភាគបែកនេះយើងដឹងថាភាគបែកនេះភាគបែករបស់យើងស្មើមកភាគបែកខ្ញុំសេកសេកຕົកស្មើនឹង4ណាដល់ភាគយកភាគយកមិនយកនេះគុណនេះទៅអានេះគុណនេះទៅអានេះគុណនេះទៅអានេះគុណនេះឃើញហ្នឹងគុណយ៉ាងម៉េចដល់គុណដល់គុណនោះគឺម៉េចដល់គុណទៅយើងឃើញ6គុណនឹង1 6ខ្ញុំຕົកនេះអានេះឬ2គុណអ៊ីគុណនឹង E វាមិនដក1ដក1គុណដល់វាបូកយើងឃើញប៉ុណ្ណេះដល់ដល់6នេះគុណនេះ e ណាដល់នេះគុណនេះវាដក e ដល់យក e ដាក់តាអញ្ចឹងកន្លែងនេះយើងឲ្យយើងដឹងយើងដឹងពេលហ្នឹងយើងដឹងថា a ស្មើប៉ុន្មានជាញែកបានណា a នេះនេះ a នេះ a នេះ a a ស្មើនឹងឬ6បូកឬ2ចែក4អញ្ចឹងគូគ្នាមកគូគ្នាកុសបានកូ2លើ12ស្មើហ្នឹងហើយកូ2លើ12ស្មើ A ហ្នឹងហើយចុះ B ស៊ីន2លើ12គឺហ្នឹងហើយគឺនេះ B នេះ B B ហ្នឹងហើយបានគេថាម៉េចថាទាញទ
ទាញគេថាដឹងតែយើងអត់ចេះទេអាកុសពីលើ12ស៊ីន2ទៅ2អត់ចេះទេប៉ុន្តែពេលដែលយើងធ្វើដឹងតែសិតស្មើប៉ុណ្ណឹងហើយយើងអានេះយើងធ្វើតាមតម្រងតៃកោនៀតឥឡូវយើងធ្វើតាមតម្រងបិជ្ជកណិតឃើញអញ្ចឹងហើយយើងទាញហ្មងទាញគឺយើងផ្ទំគ្នាមកគូកោគ្នាមកគូកោឃើញហើយអញ្ចឹងយើងគូកោនឹងឃើញម៉េចគឺកោពីលើ2ស្មើប៉ុណ្ណេះគេណាស៊ីន2 12ឃើញប៉ុណ្ណេះអានេះគូកោគឺនេះគឺឃើញផលប្រយោជន៍របស់អឺចំនួនកំភ្លេចនេះមានផលប្រយោជន៍វាតាក់តោងគ្នាវាតាក់តោងគ្នាពីត្រីកោមានទៅពេជ្រកណិតតាក់តោងគ្នាតាក់តោងគ្នាពីពេជ្រកណិតត្រីកោមានតាក់តោងគ្នាអញ្ចឹងអញ្ចឹងជាងកាត់តម្លៃនេះយើងរោតាមត្រង់ត្រង់រោអត់ឃើញទេប៉ុន្តែពេលដែលយើងសិក្សាត្រីអឺចំនួនកំភ្លេចទៅយើងអាចធ្វើឲ្យមានតម្លាក់តម្ដងរោគរូបមន្តរោគរូបមន្តងាយគណនាអឺតម្លៃត្រីកោមានងាយ